បើអ្នកស្អប់ខ្ពើមអ្នកក្រ OK ឲ្យខ្ញុំនេះសុំទោសខ្ញុំកើតមកក្រចាស់ចាស់ថាមិនបានខុសប៉ុន្តែបើស្លាប់វិញនៅតែក្រនេះទើបជាកំហុសអ្នកណាមិនចង់មានប៉ុន្តែមិនបានរៀនមិនសូវជួបក្តារខៀនក៏ព្រោះគ្រួសារមិនសូវមាននៅផ្ទះប្រើភ្លើងទៀនញ៉ាំបាយជាមួយពងទាជាតិក្រគេឲ្យអែបគៀនគេមិនឲ្យឈរក្បែរអ្នកមានសួរថាអ្នកណាចង់ក្រប្រឹងតាំងពីតូចដៃទាំងពីរទាំងត្រដអ្នកក្រគ្មានកំហុសទេតែអ្នកមានមួយចំនួនមើលងាយគេសួរថាអ្នកក្រខំអីទៅធ្វើមិនដេចបើគ្នាខ្លៅពុកម៉ែរវល់រកប្រាក់មិនសូវបាននៅផ្ទះប្រដៅចេញធ្វើការពីប្រលឹមខំប្រឹងរហូតដល់យប់ជ្រៅនឿយហត់មិនហ៊ានសម្រាកខំប្រឹងធ្វើការទាំងថ្ងៃក្តៅឃើញគេមានលុយទិញឡានខ្ញុំវិញធ្វើការចង់ខ្សែប្រានអស់កម្លាំងមិនហ៊ានសម្រាកមួយព្រឹកដូរបានតែបាយមួយចាន Yeah សូមចិនដល់អស់លោកគុំមើលងាយអ្នកក្រតើបានទេខ្ញុំកើតមកក្រគេថាមិនមានកំហុសប៉ុន្តែបើអ្នកស្អប់ខ្ពើមអ្នកក្រ OK ខ្ញុំនេះសុំទោសខ្ញុំកើតមកក្រចាស់ចាស់ថាមិនបានខុសប៉ុន្តែបើស្លាប់វិញនៅតែក្រនេះទើបជាកំហុសអ្នកខ្លះគេរើសអើងគេឃើញខ្ញុំគេឲ្យខ្ញុំចេញខ្ញុំក្រខំអីទៅទើបគ្មានជីវិតរស់ពេញលេញទោះជានេះកើតមកក្រតែខ្ញុំមានបេះដូងស្មោះសរដល់រាមណានៅមានជីវិតខ្ញុំនៅតែខិតខំបន្តក្រមិនមានកំហុសអ្នកឯងមើលងាយសិនចុងថ្ងៃក្រោយអ្នកឯងនឹងដឹងមើលងាយបែបហ្នឹងគឺវាខុស Without the dark we would never see the star ព្រោះតែខ្ញុំធ្លាប់លំបាកទើបដឹងថាត្រូវស៊ូបែបណាខ្ញុំកើតមកក្រគេថាមិនមានកំហុសប៉ុន្តែបើអ្នកស្អប់ខ្ពើមអ្នកក្រ OK ឲ្យខ្ញុំនេះសុំទោសខ្ញុំកើតមកក្រចាស់ចាស់ថាមិនបានខុសប៉ុន្តែបើស្លាប់វិញនៅតែក្រនេះទើបជាកំហុសអរគុណភាពក្រធ្វើឲ្យខ្ញុំខឹងអរគុណភាពក្រធ្វើឲ្យខ្ញុំដឹងអរគុណភាពក្រធ្វើឲ្យខ្ញុំប្រឹងរហូតទើបបានមានថ្ងៃនឹងខ្ញុំខឹងនឹកឃើញរឿងអតីតមុនដំបូងមិនព្រមទទួលស្គាល់ការពិតដេកមិនលក់តបប្រមាកង្វល់ចិត្តហេតុអ្វីអ្នកក្រដូចខ្ញុំគ្មានសិទ្ធការពិតធ្វើឲ្យខ្ញុំដឹងយើងក្រធ្វើឲ្យយើងប្រឹងពង្រឹងស្មារតីឲ្យរឹងដូចជាសឹងពោពេញទៅដោយកម្លាំងពេលដែលមានកំហឹងចង់បានថាកាត់មកក្រគ្មានកំហុសខ្ជិលមិនខំរដេកនៅផ្ទះទើបវាខំប្រឹងងើបឈរទម្លាក់ភាពខ្ជិលច្រអូសទៅឲ្យអស់ទម្លាក់វាទៅឲ្យអស់ខំប្រឹងងើបឈរទោះគ្មានអ្នកណាជួយបញ្ចេញកម្លាំងឲ្យអស់ពីកាយកុំខ្ជិលរលួយដួលហើយត្រូវងើបទៀតកុំរុំអួយទោះគ្មានអ្នកណាជួយក៏មិនចោះចាញ់យើងដើរយឺតតែយើងទៅមុខរហូតទន្ទិញពាក្យតស៊ូដូចមេសូទោះដឹងថាលំបាកដូចទៅសេកូតថ្ងៃនេះអត់លុយថ្ងៃក្រោយប្រើការចូលខ្ញុំកើតមកក្រគេថាមិនមានកំហុសប៉ុន្តែបើអ្នកស្អប់ខ្ពើមអ្នកក្រប្រយ័ត្ននៅរស់ទាញអ្នកចុងខ្ញុំកើតមកក្រចាស់ចាស់ថាមិនបានខុសប៉ុន្តែបើស្លាប់វិញនៅតែក្រនេះទើបជាកំ